សូមជម្រាបសួរអ្នកសិក្សាទាំងអស់គ្នាជាទីគោរពនិងជាទីមេត្រីថ្ងៃនេះខ្ញុំមានលំហាត់គណិតវិទ្យាមួយទៀតហើយដែលពាក់ព័ន្ធទៅនឹងលំហាត់កំភ្លេចបាក់ឌុកឆ្នាំ2004ដើម្បីធ្វើការចែករំលែកទៅអ្នកទាំងអស់គ្នាអញ្ចឹងមុននឹងចាប់ផ្ដើមធ្វើលំហាត់សូមអ្នកទាំងអស់គ្នា Subscribe Channel ខ្ញុំបាទមួយផងដើម្បីទទួលបាននៅលំហាត់គណិតវិទ្យាជារៀងរាល់ថ្ងៃបាទអញ្ចឹងចាប់ដើមមើលប្រធានលំហាត់ជាមួយនឹងខ្ញុំបាទទាំងអស់គ្នាលេខ1គេឲ្យកំណត់ចំនួនពិត x និង y ដើម្បីឲ្យ 2x e ដកនឹង y ស្មើនឹងបាទ3ដក 2e កតាយ1បូក e នៅលើ e កតាយ1បូក 2e បាទចំនួនលេខ2គេមាន z ស្មើនឹង cos 2 pi នៅលើ9បូកនឹង e sin នេះ 2 pi នៅលើ9ចូលសរសេរ1បូក z ស្វ័យគុណ4ជាទម្រង់ត្រិកោណមាត្របាទអញ្ចឹងដំណោះស្រាយលេខ1កំណត់ចំនួនពិត x និង y បាទអញ្ចឹងដើម្បីឲ្យ 2xe ដក y ស្មើនឹង3ដក 2e កតាយគុណឲ្យនឹង1បូក e នៅលើ e កតាយ1បូក 2e នេះអញ្ចឹងដើម្បីឲ្យវាស្មើគ្នាយើងត្រូវកំណត់រកផ្នែកពិតឲ្យនឹងផ្នែកនិម្មិតនៃអង្គទី2នេះសិនបាទដើម្បីកំណត់រកផ្នែកពិតនឹងផ្នែកនិម្មិតនៃអង្គទី2នេះយើងត្រូវបំលែងវាឲ្យជាទម្រង់បិជ្ជគណិតនៃជំនួយកំភ្លេចសិនបាទអញ្ចឹងគេបាន 2xe ដក y ស្មើនឹងបាទ3ដក 2e កតាយ1បូក e នៅលើ e កតាយ1បូក 2e តទៅមកយើងគុណ e ចូលមកបាទពីបាយនេះអញ្ចឹង e គុណនឹង e ត្រូវ e គុណនឹង1e ហើយ e គុណនឹង 2e គឺទៅជា 2e ការ៉េតែដោយសារតែយើងនឹងត្រាំហើយថា e ការ៉េគឺស្មើដក1អញ្ចឹងដក1គុណនឹង2គឺដក2បាទហើយគន់សំយើងគន់សំខាងលើកតាខាងលើនឹងមកគឺទៅជា3គុណនឹង1គឺ3គុណនឹង 3e គឺ 3e ហើយដក 2e គុណនឹង1ដក 2e ហើយដក 2e គុណនឹង e គឺ2បាទបូក2ដោយសារតែដក 2e គុណនឹង e វាទៅជាដក 2e ការ៉េតែ e ការ៉េគឺស្មើដក1អញ្ចឹងដក2គុណនឹងដក1ទៅជាបូក2បាទបន្ទាប់មកទៀតគឺយើងបាទធ្វើផកបូកផកដកមកបាទអញ្ចឹង3បូកនឹង2គឺ5 3e ដកនឹង 2e នៅសល់ e បាទនៅលើដក2បូក e បន្ទាប់មកយើងចាប់ដើមបាទគុណនឹងបាទកន្សោមឆ្លាស់នៃចំនួនកំភ្លេចហ្នឹងអញ្ចឹងយើងគុណនឹងដក2បូកគុណនឹងដក2ដកនឹង e បាទពីព្រោះផ្នែកឆ្លាស់នៃចំនួនកំភ្លេចគឺយើងឆ្លាស់តែផ្នែកបាទផ្នែកនិមិត្តគឺ e នេះទៅអញ្ចឹងយើងគុណទៅវាទៅជាដក2អូការ៉េដកនឹង e ការ៉េវាចូលរៀង a ការ៉េដក b ការ៉េបាទអញ្ចឹងកណ្ណាភិបែងគុណនឹងដក2ដកនឹង e អញ្ចឹងភិយកក៏គុណនឹងដក2ដកនឹង e ដែរបាទព្រោះមកយើងចាប់ដើមធ្វើការកណ្ណាមកគេបានដក10ដកនឹង5e ដកនឹង 2e បូកនឹង1នៅលើ5បាទពីព្រោះដក2អូការ៉េនេះគឺស្មើ4ហើយ e ការ៉េគឺដក1អញ្ចឹងដកគុណនឹងដកទៅជាបូកអញ្ចឹង4បូក1ទៅជា5បាទតើមកយើងចាប់ដើមធ្វើការគណនាដោយបាទ
ផ្នែកពិតនិងផ្នែកពិតផ្នែកនិមិត្តនិងផ្នែកនិមិត្តមកអញ្ចឹងដក10បូកនឹង1ទៅជាដក9ហើយដក5ដកនឹង 2e នេះទៅជាដក5 7បាទបន្ទាប់មកយើងផ្ដាច់វាជាលក្ខណៈផប់ដកនេះមកបាទអញ្ចឹងយើងអាចរកឃើញហើយថាដក9នៅលើ5នេះគឺជាផ្នែកពិតហើយដក7នៅលើ5នេះគឺជាផ្នែកនិមិត្តអញ្ចឹងដើម្បីឲ្យយើងគំភ្លេច2ស្មើគ្នាលុត្រាតែផ្នែកពិតស្មើនឹងផ្នែកពិតហើយផ្នែកនិមិត្តស្មើនឹងផ្នែកនិមិត្តអញ្ចឹងគេទីបានបាទដោយផ្ទឹមលេខមេគុណហ្នឹងគេបាន 2x ស្មើនឹងដក7នៅលើ5ដក y ស្មើនឹងដក9នៅលើ5បាទបន្ទាប់មកយើងចាប់តាមទីរក x និង y មកដោយ x របស់យើងបោះ2មកអង្គទី2នេះវាទៅជាបាទទៅជាចែកអញ្ចឹងយកដក7នៅលើ5ចែកនឹង2វាទៅជាដក7នៅលើ10ហើយសញ្ញាដកនៃ y នេះគឺថាដកចែកនឹងដកទៅជាបូកអញ្ចឹង y ស្មើនឹង9លើ5អញ្ចឹងដូចនេះ x ស្មើនឹងដក7នៅលើ10ហើយ y ស្មើនឹង9លើ5គឺជាចម្លើយនៃបាទសំណួរលេខ1ដែលគេឲ្យកំណត់រក x នឹង y អញ្ចឹងយើងចូលលេខ2មួយទៀតគឺសរសេរ1បូក z ការ៉េស្វ័យគុណ4ជាទម្រង់ទីកោណមិត្តបាទអញ្ចឹងបាទដោយគេមាន z ហ្នឹងតាមបំរាប់នៃប្រធានគឺគេឲ្យ z ស្មើនឹងកោសនៃ2ផៃនៅលើ9បូកនឹង e សិននេះនៃ2ផៃលើ9អញ្ចឹងបាទនោះគេបាន1បូកនឹង z ស្មើនឹង1បូកនឹងកោសនៃ2ផៃនៅលើ9បូកនឹង e សិននេះនៃ2ផៃលើ9អញ្ចឹងតាមលក្ខណៈនៃមុំដុបបាទគឺគេទាញបាន1បូកកោសនៃ2ផៃលើ9នេះស្មើនឹង2កោសការ៉េផៃលើ9បូកនឹងសិននៃ2e សិននេះផៃលើ9គុណនឹងកោសនេះផៃលើ9គឺយើងប្រើប្រាស់មុំដុបនេះគឺសិន 2r បាទគឺសិន 2r ស្មើនឹង2សិន r កោស r ក៏ប៉ុន្តែ r របស់យើងពីនេះគឺផៃលើ9បាទអញ្ចឹងវាស្មើ2សិននេះផៃលើ9គុណនឹងកោសនេះផៃលើផៃលើ9បាទបន្ទាប់មកយើងអាចទាញបាទ2កោសផៃលើ9នេះគឺជាកតាហើយគុណនឹងកោសនៃផៃលើ9បូកនឹង e sin នេះផៃលើ9អញ្ចឹងយើងអាចទាញរកបាទ1បូក z ស្វ័យគុណ4នេះបានបាទអញ្ចឹង1បូកនឹង z ស្វ័យគុណ4គឺស្មើនឹងគឺយើងយក1បូក z នេះដែលយើងរកឃើញដែលមានទម្រង់បែបនេះលើកជាស្វ័យគុណ4មកអញ្ចឹង2ស្វ័យគុណ4ទៅជា16ហើយកោសស្វ័យគុណ4ផៃលើ9តបមកកោសនៃផៃលើ9បូកនឹង e sin នេះផៃលើ9ស្វ័យគុណ4អញ្ចឹងយើងប្រើប្រាស់រូបមន្តដើមរបស់ដើមរបស់យើងទៅជាបាទកោសនៃ4ផៃលើ9បូកនឹង e sin នេះ4ផៃលើ9បាទនេះគឺជាទម្រង់ទីកោណមិត្តនៃ1បូក z ស្វ័យគុណ4បាទដូចនេះ1បូក z ស្វ័យគុណ4ស្មើនឹង16គុណនឹងកោសស្វ័យគុណ4ផៃលើ9គុណនឹងកោសនៃ4ផៃលើ9បូកនឹង e sin នេះ4ផៃលើ9ជាទម្រង់ទីកោណមិត្តអញ្ចឹងបាទលំហាត់ចំនួនកំផ្លេចគឺចប់ត្រឹមតែប៉ុណ្ណឹងអញ្ចឹង
លំហាត់នេះគឺចង់ឲ្យអ្នកទាំងអស់គ្នាចេះកំណត់បាទរកតម្លៃ x និង y ករណីគេឲ្យចំនួនកុំភ្លេច2បាទដើម្បីឲ្យវាស្មើគ្នាហើយមួយទៀតគេទាមទារអ្នកទាំងអស់គ្នាបាទចេះប្រើប្រាស់រូបមន្តដមរបាទសម្រាប់ស្វ័យគុណច្រើនគឺយើងអាចប្រើប្រាស់រូបមន្តដមរបាទហើយមួយទៀតគឺគេចង់ឲ្យយើងចេះប្រើប្រាស់រូបមន្តបាទវិកលមាត្រដែលហៅថារូបមន្តមុខដប់ហ្នឹងដើម្បីបំលែងចំនួនកំភ្លេចហ្នឹងឲ្យជាឲ្យទៅជាទម្រង់បាទវិកលមាត្រអញ្ចឹងអរគុណចំពោះការតាមដានទស្សនារបស់អ្នកទាំងអស់គ្នាសូមអធិស្ឋាននូវរាល់កំហុសកុសឆ្គងដោយអចេតនាហើយកុំភ្លេចជួយ Subscribe Channel ខ្ញុំបាទមួយផងដើម្បីទទួលបាននៅលំហាត់គណិតវិទ្យាថ្មីៗជារៀងរាល់ថ្ងៃបាទអរគុណសូមជម្រាបលា